រ៉ាវនេះបានកើតឡើងនៅទីក្រុង Clanton Mississippi ដែលស្ថិតនៅភាគខាងត្បូងសហរដ្ឋអាមេរិកក្នុងឆ្នាំ1989នៅថ្ងៃមួយ Collie ដែលត្រូវជាឪពុករបស់ Tonya បានទទួលទូរស័ព្ទមកថាកូនស្រីតែម្នាក់គត់របស់គាត់ដែលមានអាយុ10ឆ្នាំត្រូវបានគេចាប់រំលោភដោយបុរសស្បែកស2នាក់ឧក្រិដ្ឋជនទាំង2នាក់នេះត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្ននៅក្នុងពន្ធនាគាររងចាំការកាត់ទោសក្នុងពេលជាមួយគ្នានេះដែរ Collie មានការខឹងសម្បារយ៉ាងខ្លាំងព្រោះគាត់ដឹងថាតុលាការគង់តែនឹងដោះលែងឲ្យបុរសស្បែកសទាំង2នាក់នេះមានសេរីភាពជាលទ្ធផលគាត់ក៏បានសម្រេចចិត្តរកយុត្តិធម៌ដោយខ្លួនឯងដោយការបាញ់សម្លាប់ពួកគេនៅក្នុងពន្ធនាគារផងដែរខណៈពេលដែលលោក Collie កំពុងបាញ់ពួកគេគាត់បែរជាសើចដូចជាមនុស្សឈួតទៅវិញមិនយូរប៉ុន្មាន Collie ក៏ត្រូវបានគេចាប់ខ្លួនពីបទឃាតកម្មលោក Jake Brigance ដែលជាមេធាវីក្នុងតំបន់មានសេចក្តីត្រេកអរយ៉ាងខ្លាំងដែលបានតំណាងឲ្យលោក Collie នៅក្នុងតុលាការដោយសារតែគាត់គិតថាករណីដ៏កម្ររបស់មនុស្សស្បែកខ្មៅសម្រាប់បុរសស្បែកស2នាក់នេះអាចផ្ដល់ឲ្យគាត់នូវកិត្តិនាមនិងទ្រព្យសម្បត្តិជាច្រើនគាត់ក៏បានព្យាយាមយ៉ាងខ្លាំងដើម្បីបង្ហាញថា Collie ពិតជាឈួតនៅពេលដែលគាត់បានបាញ់កាំភ្លើងដើម្បីការពារកុំឲ្យគាត់មានកំហុសទោះបីជាយ៉ាងណាក៏ដោយក៏លោកព្រះរាជអាជ្ញាបានព្យាយាមបង្ហាញថា Collie ពិតជាមានកំហុសហើយបើសិនជាលោកព្រះរាជអាជ្ញាបានឈ្នះក្តីនេះគាត់នឹងត្រូវបានល្បីហើយអាចក្លាយទៅជាអភិបាលក្នុងអាណត្តិក្រោយផងដែរទន្ទឹមនឹងនេះដែរបងប្រុសរបស់បុរសស្បែកសម្នាក់បានខឹងយ៉ាងខ្លាំងហើយមានបំណងចង់សងសឹកដូច្នេះហើយទើបគាត់បានស្វែងរកជំនួយពី KKK ដែលជាអង្គការសម្ងាត់មួយមានតួនាទីវាយប្រហារទៅលើជនជាតិស្បែកខ្មៅនិងអ្នកគាំទ្ររបស់ពួកគេហើយចាប់តាំងពីពេលនោះមកអង្គការ Klan បានចាប់ផ្ដើមមានសកម្មភាពម្ដងទៀតមួយសប្តាហ៍មុនការជំនុំជម្រះក្តីបញ្ជីមួយត្រូវបានបង្កើតឡើងដោយគណៈវិនិច្ឆ័យចំនួន114រូបហើយក្នុងចំណោមនោះដែរមានតែ20នាក់ប៉ុណ្ណោះជាជនជាតិស្បែកខ្មៅហើយពួកគេតែ20នាក់នោះដែរត្រូវបានគំរាមកំហែងដោយការដុតឈើឆ្កាងពី KKK ដូច្នេះហើយនៅពេលដែលគណៈវិនិច្ឆ័យចំនួន12នាក់ត្រូវបានជ្រើសរើសសម្រាប់ការជំនុំជម្រះក្តីពួកគេសុទ្ធតែជាជនជាតិស្បែកសប៉ុន្តែប៉ុណ្ណោះតែការរបស់ Jake និងប្តីរបស់នាងត្រូវបានការគំរាមកំហែងតាមទូរស័ព្ទពី KKK រហូតដល់នាងបានចាក់ចេញពី Jake លើពីនេះទៅទៀត Jake ក៏ទទួលបានឈើឆ្កាងដុតជាច្រើនជាការព្រមានអង្គការ Klan ថែមទាំងមានបំណងចង់ដាក់គ្រាប់បែកនិងដុតផ្ទះរបស់គាត់ទៀតផងជាសំណាងល្អដែលគាត់នៅរស់សូម្បីតែស្មៀនថ្មីរបស់គាត់ក៏ត្រូវបានក្រុម Klan បានចាប់ចម្រិតផងដែរបើទោះជា Jack បានឆ្លងកាត់រឿងរ៉ាវនិងលក្ខខណ្ឌជាច្រើនក៏ដោយក៏គាត់នៅតែមិនព្រមចោះចាញ់និងបញ្ចប់រឿងក្តីនេះឡើយនៅថ្ងៃទី22ខែកក្កដាគឺជាថ្ងៃដែលការកាត់ទោសបានចាប់ផ្ដើមព្រះរាជអាជ្ញានិងលោក Jack បានប្រឈមមុខគ្នានៅក្នុងតុលាការទោះបីជាបានសាកសួរសាកសីជាច្រើននិងទទួលបានការបំភ្លឺជាច្រើនក៏ដោយក៏អ្វីៗនៅតែមិនទាន់ច្បាស់ចុងក្រោយJake បានស្នើសុំឲ្យគណៈវិនិច្ឆ័យទាំងអស់ស្រមែស្រមៃពីស្ថានភាពដែលកូនស្រីស្បែកសរបស់ពួកគេត្រូវបានចាប់រំលោភដោយបុរសស្បែកខ្មៅគាត់ក៏បានសួរសំណួរសាមញ្ញមួយដល់ពួកគេថាតើអ្នកនឹងធ្វើអ្វីទៅលើអ្នកចាប់រំលោភនោះគណៈវិនិច្ឆ័យទាំង12រូបបាននិយាយថាពួកគេនឹងធ្វើដូចគ្នាទៅនឹងអ្វីដែលលោក Collie បានធ្វើផងដែរ3ថ្ងៃក្រោយមកចៅក្រមបានប្រកាសថា Collie គ្មានទោសហើយបានដោះលែងឲ្យគាត់មានសេរីភាពសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះសម្រាប់ព័ត៌មានបន្ថែមពី The TSLC កុំភ្លេច like និង follow Facebook page របស់ The TSLC ហើយប្រសិនបើលោកអ្នកពេញចិត្តវីដេអូមួយនេះសូមជួយចុច like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូបែបនេះជាច្រើនទៀតជួបគ្នាក្នុងវីដេអូក្រោយទៀតណា